សម្តេចគណៈរដ្ឋមន្ត្រីមកពិធីប្រជុំកម្ពុជាអារ៉ាប់អ៊ីស្លាមដែលជាមេដឹកនាំកម្ពុជាមិនដាក់ប្រទេសអ្នកកាន់សាសនាអ៊ីស្លាមនៅជុំវិញពិភពលោកបន្តបេសកកម្មការទូតដើម្បីស្វែងរកដំណត់ស្រាយវិបាកនៅប៉ាឡេស្ទីនអំពីនីយោអមមានការបុទ្ធឈុកបាញ់នៅហ្គាហ្សាដឹកនាំដោយប្រជាអង្គម្ចាស់ហ្វៃសលពិនហ្វាហានរដ្ឋមន្ត្រីកាមរទេសអារ៉ាប៊ីសೌឌីតនៅទីក្រុងអូស្លូនៃប្រទេសណូវេស សមចេកនៃគណៈរដ្ឋមន្ត្រីមកពីគិច្ចប្រជុំកំពូលអារ៉ាប់អ៊ីស្លាមដឹកនាំដោយព្រះអម្ចាស់ហ្វៃសលប៊ិនហ្វរហាន រដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីជួបប្រជុំផ្លូវការនៅថ្ងៃសុក្រនៅទីក្រុងអូស្លូជាមួយនឹងនាយករដ្ឋមន្ត្រីណូវេសលោក Jonas Gahr Støre កិច្ចប្រជុំនេះមានការចូលរួមពីរដ្ឋមន្ត្រីការបរទេសមកពីប្រទេសណូវេសដាណាម៉ាក់ស៊ុយអែតហ្វាំងឡង់អ៊ីស្លង់ដោយលោកមូហាំម៉ាត់ប៊ិនអាប់ឌុលរ៉ហម៉ានប៊ិនជេស៊ីមអល់ហ្សានីនាយករដ្ឋមន្ត្រីនៃរដ្ឋមន្ត្រីការបរទេសនៃប្រទេសកាតាលោកអៃម៉ាន់អល់សា្វាឌីអតីតនាយករដ្ឋមន្ត្រីនិងជានាយករដ្ឋ តរិកម្មបរទេសនៃប្រទេសសាដានីលោករីយ៉ាតអាលម៉ាលីគីរដ្ឋមន្ត្រីការបរទេសប៉ាឡេស្ទីនលោកហាកានហ្វៃដានរដ្ឋមន្ត្រីការបរទេសតូគីនិងលោកហូសេនអ៊ីប្រាហ៊ីមតាហាអគ្គលេខាធិការអង្គការសហប្រតិបត្តិការអ៊ីស្លាមក្នុងអំឡុងសម័យប្រជុំគណៈកម្មាធិការបានពិភាក្សាអំពីការវាយវត្តដ៏ឃោរឃៅនៅតំបន់កាហ្សានិងការបន្តការឡានយោធាដោយกองកម្លាំងកាន់កាប់របស់អ៊ីស្រាអែលប្រឆាំងនឹងជនស៊ីវិលដែលគ្មានអាវុធនៅតំបន់កាហ្សា នៅប្រទេសប៉ាឡេសទីនបណ្ដាប្រទេសអ្នកកកាន់សាសនាអ៊ីស្លាមដែលជាសមាជិកគណៈរដ្ឋមន្ត្រីมองពីកិច្ចប្រជុំគំពូលអារ៉ាប់អ៊ីស្លាមអះអាងជាថ្មីនៅចំហរបស់ខ្លួនចេឯកជំទាស់ប្រឆាំងនឹងការឈ្លានពានរបស់អ៊ីស្រាអែលនៅកំពុងបន្តវាប្រហារនៅតំបន់ហ្គាហ្សាដោយអង្គការអូមមហាមកាប៊ុតជំបញ្ញាមិនតន់នឹងការការពារជនស៊ីវិលស្របតាមច្បាប់មនុស្សធម៌អន្តរជាតិ ត <tru liksomality> ំណតំណនេះដែរសមាជិកគណៈកម្មាធិការបានទិញទិញអមមានការចាត់ការប្រឆាំងនឹងការរំលោភយ៉ាងមឹងម៉ាត់របស់กองកម្លាំងអ៊ីស្រាអែលប្រឆាំងនឹងប្រជាជនប៉ាឡេស្ទីនដែលធ្វើឲបាត់មនុស្សធម៌កាន់តែខ្លោចនិងរៀបរៀងដល់ការបញ្ជូនជំនួយមនុស្សធម៌ជាបន្តចូលទៅក្នុងតំបន់កាហ្សាដែលត្រូវបានឡោមព័ទ្ធ សម្ជាគណៈរដ្ឋមន្ត្រីមកពីគិច្ចប្រជុំគម្ពូលអារ៉ាប់អ៊ីស្លាមនេះសង្កត់ធ្ងន់លើសារៈសំខាន់នៃការកੰម្ចាត់ដែលតតូលខុសត្រូវចំពោះការរំលោភបំពានជីវត្តបន្តបន្ទាប់របស់ខ្លួននៅក្នុងតំបន់កាហ្សាតំបន់ West Bank រួមទាំងក្រុងយេរូសាឡិមខាងកើតដែលបំពានលើ អនុគស្នៀនអន្តរជាតិនឹងច្បាប់មនុស្សធម៌សមាជិកគណៈកម្មាធិការសង្កត់ធ្ងន់លើសារៈសំខាន់នៃការຈັດវិធានការធ្ងន់ធ្ងរជាបន្តដើម្បីទានការផ្តល់ជំនួយមនុស្សធម៌អាហារនិងជំនួយផ្នែកវិជាសាស្រ្តដល់ตำบลកាហ្សាតើលោកអ្នកចង់បានគម្រោងដីលោចម្ការដែលមិនកាប់ដើមត្នោតថែមទាំងជួយរោគជំនោលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន MaKaland សូមណែនាំគម្រោងរយៈព้ามចម្ការជ័យអំបងលឿងដែលមានពូជជាលោចម្ការជ័យអំបងលឿង ក្នុងទំភុំតូចធំឆ្នះដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំជែកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសតង់ដាណោមចេញហើយនៅពេលដែលបានផលផ្លែខាងក្រមហ៊ុនមានកងត្រាទទួលពេញវិញទាំងអស់នៅក្នុងដំណ ্লাই ពិសេសសម្រាប់ណោមចេញទៅប្រទេសចិននិងប្រទេសឆ្ដ াই គូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macland ដើម្បីកាក់សេផលខ្មែរដំណាក់តំណងមុខឥឡូវនេះគម្រោងនៃលោកចំការក៏មានការបងរំលោះផងដែរជាមួយនឹងការប្រាក់សូន រយសាលារៀនដរលគូអានឯកទេសអប់រំប្រកបតដោយគុណភាពផ្នែកជំនាញភាសាអារាប់ទុនទិញចាំមាត់និងកសាងធនធានមនុស្សឲ្យខ្ល้ายជាអ្នកដឹកនាំ